មមែនជីវិតមានអ្នកខ្លះគេគិតតែខ្ញុំនេះកាច់ឆ្នាំមន់ហើយមានអ្នកខ្លះមានកតបក៏ចង់មកស៊ីកមុំមានអ្នកខ្លះអាងតែចាស់ចាប់ភ្លីភ្លីបទចម្រៀងវាមិនអាចទេដែលជាបទចម្រៀងថ្មីរបស់ពូឃ្លៀងជាមួយនឹងផលលៀមទទួលបានការគាំទ្រចំពោះចង្វាក់ភ្លេងនិងអត្ថន័យប៉ុន្តែមានការរិះគន់ចំពោះការយករូបថតផ្សព្វផ្សាយនៅក្នុងបទចម្រៀងដោយគិតថារូបនោះជាល្ខោនខោលរបស់ប្រទេសថៃឆ្លើយតបទៅនឹងការរិះគន់នេះផលិតកម្ម Real Production ដែលជាផលិតកម្មផលិតបទចម្រៀងមួយបទនេះក៏បានសុំទោសជាសាធារណៈដែរយើងសុំទោសចំពោះបញ្ហានេះយើងដាក់រូបនេះដោយផ្ដោតលើអត្ថន័យនៃចម្រៀងហើយយើងនឹងផលិតវីដេអូផ្ទាល់ខ្លួនសម្រាប់បទចម្រៀងនេះឆាប់ៗនេះអរគុណចំពោះមតិយោបល់របស់អ្នកយ៉ាងណាមិញបើទោះបីជាមានការរិះគន់ផ្នែករូបថតប៉ុន្តែបទនេះមានការគាំទ្រពីសំណាក់មហាជនដោយសរសើរចំពោះសាច់ភ្លេងនិងអត្ថន័យបើយើងខឹងគេយើងនេះទេអ្នកដេកមិនលក់ទិញលៀសមកភ្លក់លៀសមានពួកឲ្យភ្លក់យ៉ាងម៉េចបើសិនខ្ញុំកាន់ជើងជាប់អ្នកក៏